ចូលមួយមួយគីឡូកន្លះបន្តិចទេអាបើសិននេះបាទថាអអម៉ែបងម៉មែកអនញេះថាបងត្រូវប៉ាន់ទៅបានបងកុំចែកគ្នាចាយនេះជាមកពីមៀនេះតែតែវាមកត្រូវភ្លើងឡើងទៅទៅទៅគូនេះស្អិតស្អិតនេះតែវាដូចអត់ដូចជាមានជីវិតកសុំណាបងពីហ្នឹងមើលខែខ្ញុំខ្ញុំចង់បងខែអូយើងទៅខ្ញុំត្រូវត្រីអាបងត្រីដែរយើងទៅតាមកំហុងខ្ញុំចង់តាមស្គូលនេះអីទៅខ្ញុំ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 បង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 ប